វីដេអូនេះបង្កើតឡើងសម្រាប់ជាការចងចាំចំពោះឆ្មារបស់ខ្ញុំខែ12ថ្ងៃ30 2023ជាពេលដែលខ្ញុំបានជួបគាត់លើកដំបូងគាត់មានរូបរាងតូចមែនទែនហើយជាធម្មតាគាត់តែងតែមានជំងឺរាគខ្ញុំពិតជាអត់ដឹងថាត្រូវជួយគាត់តាមរបៀបណាដោយសារគាត់ឲ្យខ្ញុំប៉ះគាត់ទេជាធម្មតាពួកខ្ញុំតែងតែឃើញគាត់គេងដូចស្លាប់អញ្ចឹងពួកគាត់មើលទៅអត់មានកម្លាំងកំហែងក្នុងខ្លួនហើយឈឺទៀតប៉ុន្តែទោះបីជាគាត់មានស្ថានភាពបែបនេះក៏ដោយគាត់នៅតែព្យាយាមញ៉ាំចំណីឲ្យបានច្រើនតាមដែលគាត់ធ្វើបានហើយគាត់អីក៏គាត់ញ៉ាំដែរគាត់អត់រើសទេនិយាយទៅគាត់ចូលចិត្តគ្រប់មុខស្អីក៏ញ៉ាំដែរប៉ុន្តែកំឡុងពេលម៉ោងបាយគាត់ត្រូវតែតម្រង់ជួរដើម្បីបានចំណីរបស់គាត់ខ្ញុំគិតថាគាត់ប្រហែលជាគិតថាគាត់ជាកូនឆ្មាទូចហើយគេឆ្មាធំអញ្ចឹងអត់ជំរឿសទេត្រូវតែអង្គុយចាំគេបាយហើយបានគាត់ចូលទៅតាមក្រោយចាំយូរប៉ុណ្ណាក៏អត់បញ្ហាដែរប៉ុន្តែពេលខ្លះអ្នកទាំងអស់គ្នាដឹងអត់គាត់មានអារម្មណ៍ទៅហត់សម្រាប់អង្គុយចាំចឹងគាត់សម្រេចចិត្តដេកចាំតម្រង់ជួរសម្រាប់ចំណីរបស់គាត់អ្នកទាំងអស់គ្នាដឹងអត់ទោះបីគាត់ឈឺមិនក្រោយគាត់នៅតែចង់លេងដូចឆ្មាដតីចឹងហើយគ្រប់ពេលខ្ញុំតែងតែព្យាយាមលេងមួយគាត់ដើម្បីឲ្យគាត់មានអារម្មណ៍ថាគាត់ទុកចិត្តយើងនិយាយទៅគាត់អត់ទុកចិត្តអ្នកណាទាំងអស់ហ្មងគាត់ឃ្លានគាត់យំប៉ុន្តែគាត់ឲ្យយើងប៉ះឯងបងប្អូននេះទីបំផុតគាត់អត់ចាំបាច់ត្រូវតម្រង់ជួរចាំស៊ីចំណីរបស់គាត់ទេព្រោះឲ្យគាត់ចាប់ផ្ដើមមានតំណែងជាមួយឆ្មាដតីទៀតចឹងគេទៅគាត់ទៅចូលរួមមួយគេដែរហើយពីមួយថ្ងៃទៅមួយថ្ងៃគាត់ចាប់ផ្ដើមលូតលាស់ធំជាងមុនខ្លាចជាឆ្មាដែលគួរឲ្យស្រឡាញ់ហើយអ្នកណាគាត់ស្រឡាញ់ណាត់គាត់មែនតើព្រោះដោយសារគាត់ជាឆ្មាមួយដែលអត់មានការលូតលាស់ដូចឆ្មាដតីនិយាយទៅការលូតលាស់របស់គាត់